នៅខាងក្រោយខ្ញុំនេះគឺជារថយន្ត Lexus LX 570 16ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីចំណុចសំខាន់ៗរបស់រថយន្តនេះហើយមើលជាមួយនឹងយ៉ានកង់របស់ឡាននេះបានគឺនៅថ្មីមែនតើទើបតែដកសបកកង់ហើយទេបងប្អូនបាទឡាននេះផងដែរគឺមកជាមួយនឹងគុជ3គ្រាប់បាទជាគៀងក៏ដូចជាបណ្ណាអីគឺនៅសិនទាំងអស់បងប្អូនប៉ុន្តែគ្រាន់តែថាឡាននេះមានការបាញ់ជាមួយនឹងកាងខាងមុខបន្តិចដោយសារម្ចាស់ដើមគាត់បិទស្កុតដូច្នេះទៅខាងឃ្លាំងយកមកគាត់តែប្រហើរថ្នាំតិចតួចទេតែចំពោះតួឡានម៉ាស៊ីនក៏ដូចជាផ្នែកខាងក្នុងខាងឃ្លាំងធានាជូនបងប្អូនគឺនៅសិនទាំងអស់បាទឡាននេះប្រើជាមួយនឹងសាច់ពុកពណ៌ cherry បាទបងប្អូនអាចមើលជាមួយនឹងសាច់ពុកបានគឺនៅថ្មីស្អាតមែនតើម្ចាស់ដើមគាត់ប្រើថែមែនតើខាងឃ្លាំងយកមកគាត់ថាលាងទឹកជូតសាប៊ូធម្មតាទេនៅផ្នែកខាងលើគឺយើងប្រើជាមួយនឹងពណ៌ខ្មៅឡាននេះផងដែរក៏ប្រកបមកជាមួយនឹង head up display និងកៅអី set auto ផងដែរផ្នែកខាងលើគឺយើងមានជាមួយនឹងដំបូលនៅផ្នែកខាងក្រោមយើងមានជាមួយនឹង cool box ក៏ដូចជាម៉ាស៊ីនត្រជាក់កម្ដៅនិងម៉ាស៊ីនត្រជាក់ពុកទៅមុខនិងក្រោយឡាននេះផងដែរប្រើជាមួយនឹងបាស Mark Levinson ហើយមានកាមេរ៉ា360 degree បងប្អូននឹងស្រាប់ហើយ517គឺទីធ្លាយធំទូលាយមែនតើអាចដាក់បានសមាជិកជាច្រើនឡាននេះក៏មានជាមួយនឹង DVD ក្បាលខ្នើយហើយកន្លែង armrest យើងមានជាមួយនឹង tele ក៏ដូចជាកន្លែងសេរីម៉ាស៊ីនត្រជាក់ខាងក្រោយផងដែរនៅផ្នែកខាងក្រោយគឺអត់មានបាញ់ថ្នាំអីទេបងប្អូនបាទយើងមានជាមួយនឹង stop sin នៅស្អាតល្អតែមលុយស៊ីតែ LX 570ហើយឡាននេះផងដែរប្រើជាមួយនឹងកៅអី3ជួរសរុបទាំងអស់7កៅអីក៏ដូចជាមានជាមួយនឹងប៊ូតុងតម្លាក់និងតម្លើងកៅអីអូតូផងដែរបងប្អូនអាចមើលជាមួយនឹងម៉ាស៊ីនឡាននេះបានគឺនៅថ្មីមែនតើឡាននេះផងដែរក៏មានជាមួយនឹងកន្លែងសេរីបជាបច្ចេកពីក្រៅហើយចំពោះខ្ចៅខ្យងអីគឺបងប្អូនមិនបាច់ព្រួយបារម្ភទេខាងឃ្លាំងយកមកគ្រាន់តែលាងទឹកជូតសាប៊ូធម្មតាអត់មានកោសអត់មានអីទេបាទដូច្នេះបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់បាននៅខាងឃ្លាំងឡាននេះគឺបាញ់តកាមុខដូចខ្ញុំបញ្ជាក់ទេបងប្អូនតែចំពោះតួក៏ដូចជាផ្នែកខាងក្រោយហើយផ្នែកខាងក្នុងម៉ាស៊ីនអីគឺនៅថ្មីសិនទាំងអស់បងប្អូនអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះបើសិនជាមានចម្ងល់អាចតាក់ទងមកបាន012ក៏បាន086 3ក្រែម82។